សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកមើលនៅអត្ថប្រយោជន៍នៃផ្លែល្ហុងវិញម្ដងបាទទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបាទល្ហុងជាផ្លែឈើដ៏ពេញនិយមមួយប្រភេទរបស់ប្រជាជនខ្មែរដោយសារតែវាអាចយកមកធ្វើម្ហូបបាននិងមានរសជាតិឆ្ងាញ់ហើយអាចទទួលទានបានទាំងនៅខ្ចីនិងពេលទុំផងដែរប៉ុន្តែក្រៅពីរសជាតិឆ្ងាញ់ពិសាល្ហុងមានអត្ថប្រយោជន៍ចំពោះសុខភាពជាច្រើនទៀតហួសពីការស្មានបាទខាងក្រោមនេះគឺជាអត្ថប្រយោជន៍ជាច្រើនរបស់ផ្លែល្ហុងផងដែរទី1ល្ហុងគឺល្អចំពោះស្បែកវាគឺជាផ្លែឈើដ៏អស្ចារ្យមួយដែលមានអត្ថប្រយោជន៍សម្រាប់ស្បែកនិងអាចធ្វើម៉ាស់បិទមុខដើម្បីឲ្យស្បែកមានភាពស្រស់ស្អាតវាជួយកម្ចាត់ការឆ្លងមេរោគមុនជួយបើករន្ធញើសដែលស្ទះនិងបញ្ហាស្បែកផ្សេងៗទៀតសាច់របស់ផ្លែល្ហុងគេហៅថាផាត់ផែនដែលអាចជួយក្នុងការរំលាយកោសិកាងាប់និងទទួលបានស្បែកស្រស់ស្អាតជាថ្មីផងដែរចំណែកឯទី2វិញគឺល្ហុងបានកាត់បន្ថយកូលេស្តេរ៉ុលវាជាផ្លែឈើដែលសម្បូរទៅដោយសារជាតិសរសៃដែលអាចជួយបន្ថយកម្រិតកូលេស្តេរ៉ុលក្នុងឈាមបានវាផ្ទុកអង់ស៊ីមដែលជួយការពារអុកស៊ីតកម្មកូលេស្តេរ៉ុលកុំឲ្យត្រឡប់មកវិញនិងអាចជួយការពារការគាំងបេះដូងផងដែរចំណែកឯទី3វិញគឺល្ហុងប្រឆាំងនឹងភាពចាស់ផ្លែល្ហុងមានសារធាតុប្រឆាំងនឹងអុកស៊ីតកម្មក្នុងការជួយគ្រប់គ្រងភាពចាស់ជាងវ័យបានគុណភាពរបស់ផ្លែល្ហុងនេះគឺអាចជួយឲ្យអ្នកមើលទៅក្មេងជាងវ័យថែមទៀតផងបាទចំណែកឯទី4វិញគឺបង្កើតភាពស៊ាំប្រព័ន្ធភាពស៊ាំដើរតួនាទីជាខែលប្រឆាំងទៅនឹងការឆ្លងមេរោគនានាដែលអាចធ្វើឲ្យអ្នកមានជំងឺជាប់ខ្លួនផងដែរល្ហុងតែមួយមុខគឺមានទុកវីតាមីន C ដល់ 200% នៃតម្រូវការប្រចាំថ្ងៃនឹងធ្វើឲ្យប្រព័ន្ធភាពស៊ាំរបស់អ្នករឹតតែប្រសើរឡើងទី5ល្ហុងសម្រាប់អ្នកជំងឺទឹកនោមផ្អែមផ្លែល្ហុងគឺជាជម្រើសអាហារដ៏ល្អឥតខ្ចោះសម្រាប់ដែលអ្នកដែលកើតជំងឺទឹកនោមផ្អែមព្រោះវាមានជាតិស្ករទាបដូចគ្នាផងដែរអ្នកដែលគ្មានជំងឺទឹកនោមផ្អែមគឺអាចបរិភោគល្ហុងដើម្បីការពារពីការកើតនៅជំងឺទឹកនោមផ្អែមនេះផងដែរទី6គឺប្រឆាំងនឹងការរលាកសន្លាក់ការរលាកសន្លាក់គឺជាប្រភេទជំងឺមួយដែលមានគ្រោះថ្នាក់ខ្លាំងបំផុតបរិភោគល្ហុងគឺល្អសម្រាប់ឆ្អឹងរបស់អ្នកព្រោះវាមានគុណសម្បត្តិប្រឆាំងនឹងការរលាកព្រមទាំងផ្ទុកនូវសារជាតិវីតាមីន C ដែលជួយក្នុងការរក្សាសំណុំបែបបត់ផ្សេងគ្នានៃការរលាកសន្លាក់ផងដែរទី7ចុងក្រោយនោះគឺល្ហុងជួយកាត់បន្ថយការឈឺចាប់ពេលមករដូវស្ត្រីដែលកំពុងតែជួបប្រទះការឈឺចាប់ពេលមករដូវគួរតែទទួលទានផ្លែល្ហុងព្រោះវាមានជាតិអង់ស៊ីនផាត់ផែនដែលជួយក្នុងការគ្រប់គ្រងនិងការធ្លាក់ចុះលំហូរឈាមកំឡុងពេលមករដូវផងដែរបាទនេះគឺជាចំណុចល្អនិងជាអត្ថប្រយោជន៍របស់ផ្លែល្ហុងផងដែរបាទគឺយើងអាចចែករំលែកនៅសារមួយដ៏ល្អនេះនៃផ្លែល្ហុងគឺអាចជួយយើងបានច្រើនហើយនឹងប្រឆាំងនឹងជំងឺបានច្រើនពេលដែលយើងញ៉ាំទៅគឺมันប៉ះពាល់ទៅដល់សុខភាពទេគឺវាថែមទាំងជួយទៅដល់សុខភាពយើងថែមទៀតផងផ្លែល្ហុងនេះបាទសូមគុំភ្ល
្លេចទៅប្រាប់ទៅដល់មិត្តភ័ក្តិនិងបងប្អូននិងแชร์បន្តបន្តគ្នាផងដែរដើម្បីឲ្យទទួលបានចំណេះដឹងថ្មីនេះផងដែរបាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណសូមជម្រាបលា